បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទនៅថ្ងៃនេះផងដែរគឺខ្ញុំបាទចង់បង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តតាក់ទងនឹងរបស់ដែលខ្ញុំបាទបានមានឧបនិស្ស័យរកបានរើសបាននៅលើទីទួលភូមិចាស់ឬក៏ទីទួលបុរាណបាទណានឹងបាទហើយទីមួយគឺជារបស់ដែលមានម្ចាស់ហើយបាទណាទីមួយរបស់ដែលមានម្ចាស់ហើយបាទរបស់បងប្រុសនៅខាងស្ទឹងត្រែងបាទណានេះផ្នែកតាន់មួយអង្គមានរូបសន្តានលក្ខណៈបែបនេះបាទរបស់តៃស័កកប់ដីនៅលើទីទួលភូមិចាស់ឬក៏ទីទួលបុរាណបាទតាន់ 100% បាទស្នាមប្រេះបន្តិចពីធម្មជាតិបាទណានឹងបាទហើយនេះគឺជាធ្គាមជ្រូកព្រៃមួយធ្គាមឬក៏មួយអង្គដែលខ្ញុំបានជូនឬក៏ព្រីថែមជូនឲ្យគាត់បាទណានឹងជូនឲ្យគាត់សម្រាប់គ្រប់បូជាគ្រប់ថែសាសូមសុខសូមសប្បាយសូមលាភសូមជ័យបាទណាមួយអង្គធ្គាមនៅស្អាត 100% បាទណានឹងជាប់ឆ្អឹងអញ្ចឹងផងដែរបាទនឹងបាទហើយជាចុងក្រោយខ្ញុំបាទក៏សូមថ្លែងអំណរគុណនិងអរគុណសម្រាប់បងប្រុសនៅខាងស្ទឹងត្រែងសូមឲ្យបងយកវត្ថុស័ក្តិសិទ្ធិទាំងអបាមានេះទៅសូមឲ្យបងជួបតែសុខជួបតែសុបាយរូបទទួលទានមានបានកាត់កាលវិលគុំត្រជាក់ត្រជុំសុខចម្រើនធ្វើដំណើរចិត្តឆ្ងាយក្តីនឹងសូមឲ្យជួបតែសុខជួបតែសុបាយទាំងទៅទាំងត្រឡប់មកណាទាំងខ្លួនបងផ្ទាល់និងក្រុមគ្រួសារបងបាទសូមឲ្យសុខចម្រើនអាយុវែងហេងហេងទាំងអស់គ្នាបាទណានឹងហើយនេះ Facebook របស់ខ្ញុំបាទណាបងប្រុសនៅខាងស្ទឹងត្រែងបាទព្រោះអីបងនៅមិនទាន់មាន Facebook របស់ខ្ញុំបាទនេះ Facebook ខ្ញុំបាទគឺបែបនេះបាទនេះឈ្មោះខ្ញុំបាទបូរ៉ាដកឃ្លា KH ហើយខាងក្រោមនេះគឺលេខទូរស័ព្ទរបស់ខ្ញុំបាទ0616471213បាទណានឹងបាទព្រោះអីបងប្រុសនៅមិនទាន់មាន Facebook របស់ខ្ញុំបាទអញ្ចឹងពិបាកនឹងតាក់ទងរឿងផ្ញើអីវ៉ាន់ទទួលអីវ៉ាន់អញ្ចឹងទៅបាទណានឹងបាទហើយនេះគឺរបស់ទី2បាទគឺជាស្នែងបាទស្នែងកប់ដីតៃស័កនៅលើទីទួលភូមិចាស់ទីទួលបុរាណមួយកង់បាទមានរូបសន្តានលក្ខណៈបែបនេះបាទស្នែងឆ្លុះណាពុកម៉ែបងប្អូនបាទបើតាមខ្ញុំបាទប៉ាន់ស្មាននឹងវិភាគមើលទៅគឺជាស្នែងឆ្លុះបាទណានឹងតែស្នែងនេះគឺធំហើយវែងអញ្ចឹងបាទតាន់បាទសាច់ចាស់ក្រឹកចាស់ក្រែងអញ្ចឹងបាទពុកម៉ែបងប្អូនបាទហើយរបស់តៃស័កកប់ដីនៅលើទីទួលភូមិចាស់ទីទួលបុរាណគឺយើងមិនបាច់យកទៅសាងជាព្រះពុទ្ធរូបឬក៏ជាតួអង្គអ្វីផ្សេងទេណាគឺយើងអាចស្រោបពាក់ស្រោបគ្រប់ថែសាគ្រប់បុជាទាំងអញ្ចឹងក៏អាចបានដែរណាក៏ល្អដែរបាទព្រោះអីរបស់អាយុកាលរយពាន់ឆ្នាំគឺមានគេកាន់មានគេនៅហើយណាហ្នឹងបាទគឺស្រោបពាក់តែម្ដងកាន់តែវិសេសវិសាលតែបើចង់ឆ្លាក់ក៏ឆ្លាក់បាននឹងអាស្រ័យក្នុងការស្រឡាញ់ជឿជាក់រៀងៗខ្លួនណាពុកម៉ែបងប្អូនហ្នឹងហើយរបស់ទី2ស្នែងឆ្លុះមួយកង់បាទហើយបន្ទាប់មកគឺរបស់ទី3គឺជាស្នែងរមាំងបាទស្នែងរមាំងមួយកង់ដែរបាទនេះតាន់សាច់ចាស់ក្រឹកចាស់ក្រែងបាទចំណុចនេះគឺបាក់យូរហើយចំណុចនេះក៏បាក់យូរហើយចំណុចនេះរឿងថ្មីថ្មីដែរទេប្រហែលជាអត្រាផ្ជួចំឆាបអស់មកចំហៀងមកទៅអស់ប្រហែលជា 10% អញ្ចឹងទៅណាពុកម៉ែបងប្អូនបាទនេះអាចស្រោបបានឬក៏អាចឆ្លាក់បានសាច់រឹងចាស់ក្រឹកចាស់ក្រែងតែម្ដងបាទរបស់ទី3បាទហើយបន្ទាប់មកគឺរបស់ទី4គឺជាថ្មសំលៀងជ្រូកព្រៃមួយកង់បាទគឺកាលហ្នឹងខ្ញុំបានមានឧបនិស្ស័យរកបានរើសបានហ្នឹងគឺមួយអង្គតែចំណុចខាងចុងនេះគឺបាក់ស្រាប់អញ្ចឹងបាទលក្ខណៈថាដាច់ពីគ្នាហើយណាពុកម៉ែបងប្អូនតែខ្ញុំបានមានឧបនិស្ស័យរកបានរើសបានហ្នឹងគឺគាត់នៅពាក្យគ្នាអញ្ចឹងខ្ញុំយកមកផ្គុំហើយតគាត់អញ្ចឹងតែដោយសារតែតមិនជាប់អញ្ចឹងខ្ញុំស្រោបតែមួយអង្គខាងចុងបាទស្រោបមួយអង្គខាងចុងសម្រាប់គ្រប់ថែសាគ្រប់បុជាហ្នឹងបាទក៏មានបងប្រុសនៅខាងប៉ោយប៉ែតក៏ស្រឡាញ់ក៏ចែកយកទៅអញ្ចឹងគាត់យកខាងចុងទៅបាត់ហើយបាទណាហ្នឹងហើយចែកជាខាងចុងទៅបាត់ហើយនៅតែមួយកង់ចេះបាទណាហ្នឹងហើយ
hai bà con nó dân ai cũng cho bà nó về cho nó ở nhà cái ai bị xe bà mình cho nó cũng muôn mình cho nó bật tiêu bị xe hay sáu cứ nó ai bà ban được thay xa bà nó nè bà rồi bỏ bộ ra nó rồi bỏ cọp đấy tài sản là lời thì tôi cũng chắc được coi thì tôi bộ ra bà sao cho nó chắc làm trong phục hết bộ mèo ổn bạn ấy cứ mệt nhà cái sao nào nó chỉ coi nhá chấm nứt cái lại được trong to cho môi trong mò sầm liêng năng bạn chắc trong bạn mình tập phần năng phục mày bằng ổn và hỏi có số mà chia sẻ rồi cả bỏ sai và xin chỉ miên chấm nứt trong ná mình xong rộm rứ cột và hạt cái đây số phục mày bằng ổn là chia sẻ trong bạn phong bạn ở côn trang xong group liền.